ជាយោគណៈបកប្រជាជនកម្ពុជាដល់រុងរឿងតែកូនសំដាច់ដែលចូលក្រុមគ្រាអាណន្តកូនមុនមេហេមៀនាំគ្នាបោះឆ្នោតហើយយកជ័យជំនះព្រៃវែងបច្ចុប្បន្នណៃក្រុមលំសន្តិភាពអភិវឌ្ឍរៀងរៀបមកលូតលាស់ល្អល្អចូលសន្តិភាពបោះឆ្នោតប្រកបណៃកូនប្រទេសមតាស្វាយរៀងទៀងល្បីអើយពុតដៃប្រុងប្រៀបការពារសន្តិភាពអធិបតេយ្យថ្លៃថ្លាការពារសមិទ្ធផលអើយ7មករាថៃជាតិសាសនាព្រះមហាក្សត្រថ្លៃស្វាយរៀងយ៉ាងត្រចង់ត្រចង់ត្រចង់គំត្រសំដាច់តែចោកឡើងណាស់ជាតារារាក់ណាស់នៅទីអីសានចាប់មណ្ឌលគិរីអើយសំគីជំនឿចិត្តរងមន់ពេលទៀតណាស់ជីវភាពកំចានៅក្នុងខ្សែណាយមនរងម៉ៃចង់មកដល់ឡានជាជនណាយអរគុណសន្តិភាពមិនមានបោះឆ្នោតណាយឈ្នះដោយកិត្តិយសបោះជូនណាយសម្ដេចតែជប់អង្គភួងកិត្តិនាមពីរួមឈោមជាខែលបៃរតនគិរីសាមគ្គីវិញផ្លុងទីក្រុងបានលំរុងរឿងរះស្មីអរគុណសន្តិរដ្ឋមន្ត្រីបងឆ្នោតជាថ្មីហើយជ័យយោជ័យយោជាជាងងាយបកប្រជាជនគោរពអរគុណសម្ដេចដែលចូលក៏មានហើយដែលជាងងាយនេះមិនទៅរូបផ្លាប់ដោពីជុំយ៉ាច់ធ្នូមកសោយខាងកាយផ្លាប់ដោពីទុកងាយមកសុខសន្តិភាពផ្លាប់ពីស្ងាត់ជ្រាបមកភាពសុខសប្បាយហើយរតនងាយគីរីសប្បាយបោះឆ្នោតដែរកូនត្រសម្ដេចគប់ខេត្តព្រះវិហារធានាឈ្នះបាត់មកជាកាយចិត្តអត់បីលៀបទុកបដិញ្ញាបោះឆ្នោតជូនសម្ដេចគប់ពីនេះទៅមុខងើយស្រុកទាំងកាន់ធ្វើព្រះវិហារអភិវឌ្ឍ
็นการเฟ้กูนขมาอังพิบอดฉันแต่มันเนี่ยเสกาไงสลายหากระนาปังชื่อจังสมดักได้จูมดจอดดักน้องสอนเตรียมมาให้นั่งอังพิบอดสอบตามปริบอดอภิบอดเฟ้กูนรถมนต์ไตรแลบังไว้ไว้นำใบประเจียจนก้นตรอสมดัดอนอนตั้งตนกนำปับประเจียจนมาใจอยู่ใจอยู่ส่งอัญเชิญตะปัดชนาก้นตรอกนำปับประเจียจนกัมพูชีได้มีรูปสัญญาเทวดาบักกานังมีนเลยเรียนที่ดับประมัยในเลือกสำหรับเขา